ជម្រាបសួរទូរទស្សនិកជនជាបន្តទៅនេះសូមលោកអ្នកតាមដានទស្សនានៃការផ្ដល់ជូននូវព័ត៌មានថ្មីៗជាច្រើនពីទូរទស្សន៍ព័ត៌មាន BTV សម្រាប់ការផ្សាយនៅពេលល្ងាចនេះលោកជំទាវឆឹងស៊ីម៉ុនរដ្ឋលេខាធិការតំណាងដ៏ខ្ពង់ខ្ពស់ជំទាវបណ្ឌិតសភាចារភឿងសកណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានអញ្ជើញបិទវគ្គបណ្ដុះបណ្ដាលគរុកោសលវិធីសាស្ត្រនៃការបង្រៀននិងការគ្រប់គ្រងថ្នាក់រៀនសម្រាប់មន្ត្រីរាជការនិងលោកគ្រូអ្នកគ្រូនៃសាលាមធ្យមវិចិត្រសិល្បៈនៅថ្ងៃទី21ខែកញ្ញាឆ្នាំ2023នេះនៅសាលាមធ្យមវិចិត្រសិល្បៈលោកបន្ថនសុខានរិទ្ធនាយកស្ដីទីសាលាបណ្ដុះបណ្ដាលក្របខណ្ឌវប្បធម៌បានដឹងថាវគ្គបណ្ដុះបណ្ដាលនេះបានធ្វើការបែងចែកជា2ដំណាក់កាលហើយដំណាក់កាលទី1លើកទី2នេះមានសិក្ខាកាមសរុប102រូបស្រី50រូបហើយកម្មវិធីសិក្សារយៈពេល4ថ្ងៃនេះមានការដាក់បញ្ចូលប្រធានបទសំខាន់ៗចំនួន4រួមមានទី1មុខវិជ្ជាក្រមសីលធម៌វិជ្ជាជីវៈគ្រូបង្រៀនដើម្បីលើកកម្ពស់សីលធម៌គ្រូបង្រៀនលើកកម្ពស់សេចក្តីថ្លៃថ្នូររបស់គ្រូបង្រៀននិងលើកកម្ពស់គុណភាពនិងប្រសិទ្ធភាពនៃការអប់រំទី2វិជាការតាក់តែងប្លង់មេរៀនអនុញ្ញាតឲ្យសិក្ខាកាមនឹងទទួលបានវិធីសាស្ត្រនៅក្នុងការសរសេរប្លង់បែងចែកកំណត់ពេលវេលានិងវិតម្លៃលទ្ធផលបង្រៀនរាល់ពេលបណ្ដុះបណ្ដាលទៅលើសូចនាករដែលខ្លួនបានកំណត់និងវិតម្លៃក្រោយសិក្សាទី3មុខវិជាវិធីសាស្ត្រគ្រប់គ្រងកំហឹងដើម្បីប្រសិទ្ធភាពការបង្រៀនអនុញ្ញាតឲ្យសិក្ខាកាមចេះរកវិធីសាស្ត្រនៅក្នុងការរក្សាផ្លូវចិត្តនិងចេះដោះស្រាយបញ្ហាប្រកបដោយភាពវិជ្ជមានទី4មុខវិជ្ជាវិធីសាស្ត្រនៃការបង្រៀននិងគ្រប់គ្រងថ្នាក់រៀនអនុញ្ញាតឲ្យសិក្ខាកាមស្វែងយល់កាន់តែស៊ីជម្រៅពីបច្ចេកទេសគ្រប់គ្រងម៉ោងសិក្សាឲ្យមានប្រសិទ្ធភាពមានទំនាក់ទំនងល្អក្នុងថ្នាក់រៀនមានសិល្បៈនៅក្នុងការចែករំលែកលើកទឹកចិត្តដល់សិស្សនិងជំរុញការចូលរួមរវាងសិស្សនិងគ្រូបានល្អប្រសើរលោកជំទាវឆឹងស៊ីម៉ុនបានថ្លែងថាវគ្គបណ្ដុះបណ្ដាល4ថ្ងៃនេះបានផ្សារភ្ជាប់នឹងគោលនយោបាយធនធានមនុស្សដែលរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញគឺដើម្បីរួមចំណែកជួយដល់គ្រឹះស្ថានអប់រំក្នុងការពង្រឹងការគ្រប់គ្រងនិងការអភិវឌ្ឍធនធានមនុស្សដែលនឹងធ្វើឲ្យប្រសើរឡើងនូវប្រសិទ្ធភាពការងារនិងការផ្ដល់សេវាបណ្ដុះបណ្ដាលប្រកបដោយគុណភាពល្អអាចទុកចិត្តបាននិងឆ្លើយតបទាន់ពេលវេលាទៅនឹងតម្រូវការហើយវគ្គបណ្ដុះបណ្ដាលនេះពិតជាបានរួមចំណែកជួយដល់លោកគ្រូអ្នកគ្រូដែលមានទួនាទីគ្រប់គ្រងថ្នាក់រៀនយល់កាន់តែច្បាស់អំពីរបៀបរបបការងារដែនសមត្ថកិច្ចនៅក្នុងការគ្រប់គ្រងនិងការអភិវឌ្ឍធនធានមនុស្សការចាត់ចែងនិងការទទួលខុសត្រូវការងារតាមដាននិងវិតម្លៃគុណផលរបស់សិស្សនៅក្នុងថ្នាក់រៀនរបស់ខ្លួនឲ្យកាន់តែល្អប្រសើរជាងមុនលោកជំទាវឆឹងស៊ីម៉ុនបានបញ្ជាក់ថាលោកគ្រូអ្នកគ្រូជាសិក្ខាកាមដែលមានវត្តមាននៅថ្ងៃនេះជាមូលដ្ឋានមនុស្សប្រកបដោយសក្តានុពលក្នុងកិច្ចការលើកស្ទួយវិស័យវប្បធម៌និងវិចិត្រសិល្បៈទាំងពេលនេះនិងទៅអនាគតដូច្នេះការបំពាក់ចំណេះដឹងផ្នែកគ្រូកសលនិងជំនាញទន់ soft skill បន្ថែមជូនដល់លោកគ្រូអ្នកគ្រូគឺជាផែនការយុទ្ធសាស្ត្រអាទិភាពដែលប្រមុខរាជរដ្ឋាភិបាលពិសេសក្រសួងវប្បធម៌និងវិចិត្រសិល្បៈតែងគិតគូរអភិវឌ្ឍសមត្ថភាពបន្ថែមដល់បុគ្គលិកអប់រំបណ្ដុះបណ្ដាលដែលបម្រើឲ្យវិស័យសិល្បៈនិងវប្បធម៌និងដើម្បីឲ្យដើរស្របទៅតាមបរិបទនៃសកលភាវូបនីយកម្មនិងភាពរីកចម្រើនរបស់សង្គមជាតិនាពេលបច្ចុប្បន្ននេះ។